សម្ងំតែក្នុងផ្ទះឬតាលេខផ្ទះផ្ដាស់គឺថាបន្ទានមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលលាពាក្យពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅប៉ុន្តាខំរីករាយតោះទៅប៉ុនរាប់បាតជាមួយគេកុំនៅទំនេរអត់បាកាម៉ែអើរស់មើលនៅប្រងព្រោះកូនដល់សនជីវិតនៅបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សឯទីផ្ដាឬជាប្រែតបើកើតជាមនុស្សឬទីផ្ដាប្រសើរថ្លៃថ្លាអងស្គាល់ហេតុខ្លាចណាស់តែផ្លត់ត្រង់ជាប្រែតបាក់ពោះឯងក្រហេតុអត់អើស៊ីតែខ្ទង់ជាមនឹងលាមកក្រំគួរអង្គនិចាវេទនេខ្លាំងណាស់ក្នុងសង្ខារមិនដឹងឯងថ្ងៃណានឹងស្រាងស្រាតនេះហើយព្រោះកម្មចិញ្ចឹមកូនអង្គសលនាំខ្លួនឲ្យរំខានសោយទុកពុំសុខក្នុងសន្តានអង្គលោកឯងក្រុមបានខំរៀងរេឯឡូវផាក់តបត់ខែខ្ញុំបាត់ប្រែទូញស្រែកយំឲ្យព្រោះនឹកកូនយំភពបាលដោះលែងឲ្យរួនខ្លួនទៅរកឯងតាតូនខូនប្រពន្ធអង្គនិចាអើយរាអាសោពេញប្រែធោទឹកភ្នែករងទុកធ្ងន់ទៅរកគ្រប់វត្តខំកយគុណមិនខានប្រពន្ធកូនខ្លួនឡើយឃើញតែញាតិគេនិយាយតែបាយទឹកនំចំណៃទុកជូនដូនតាបរិភោគអើយកាលណាគេបានឆែតគ្រប់គ្នាឈប់ស្លែកត្រឹមនេះមិននិយាយ
สดายปีปวงแปรเตลกอมปรียมสาวบอกพลุนกบาวีร้องตกไปเวทนี้จีอานายยกไตกุ้งตรูงตุนยมทาเอาอังในใจคลุนขยมเป็นการเอาจีมนุกคอมตูลเรนยกทั้งไงยัดเด็กปรุงแต่ก้นไอ้เหล่าพลอดลุ่นเจ้าเจี๊ยบแปดนี่เกปันสีชัดลัดนักนี้เอาลุ่นขยมเอายี่สายเวทนี้กำปรีคลาบซาชื่อจงจับหาดนี้กูกึดสังวายมาสู่บาดไปติดงับกับสิริคลีนคลังนะสตือหนึ่งสลับรีบรอบสาสับสายตูทาอโกนสำลังมีอุปกรูปเอาสาวตกกรุกโกนปากไอ้เล่าปักโกนเอาตีนามันคือเยตราออกหนึ่งเกย์นักตั้งเตถาดีเอาปกสาวตกปุ่มสกปัวรูปโกนปับปัดชีวิตสัตว์เอาสลับโกนเอาสลับโซนเอาใจรูปโกนปากสับสานไอ้เล่าดอกกำตาหมอกตาสอยตุกกุมสกพนองสันตาขมีนไงสระสระมาตอนนั้นกูเออทรงตาเกี่ยมนุกสกวลของเต้ากูเปิ้ลกูกึดดอลไปตาสิริคลีนคลังนะกูรู้อัดอามันดังไงนานักบ้านหอบลายไอ้ละคิดต่อกุมรุกทั้งไงยุ่มผูกบ้าหมาเอาปุ๊บหายปองกองสำลันเมียเอาปุ๊บเอ้ยกอนเอ้ยตากอนนักจีน่าบ้ามันนึ่งเอ้ยเอ้ยสมจูบบ้าเอาปุ๊บมัดรัวอาสู้สลับไปยกปรกจีบ้าเอ้ยปุ๊บอัดขาเตะกอนเอ้ยไอ้ลันตาเราปรบแต่วัดมันเคยมองสักกูนปีใสเอาอ้อสังคมนั่งปางจิ้มในเอากูนปรบใสเอาปุกเลี้ยงประดุนดุนแจกอ้อสังคมตั้งปีประลมตูลประลบานจูงแปรท้าทอบอัตลาฮาลาฮาบาเล็กสำลักเอ้ยข้างเคยมกเรื่องนี้ชกแหลกปฏิจจ์อ้อลูกใสปรบปิจารณาเคยตีเรื่องนึงปรกมาปรกได้ปตรานึงปตรัยนอกเอาเอาปกกาจิปรายตามหายปรกได้นมจำในรกซีจินจำโกนปรกใสตอบปีลักษันใสรองตุกงวนปะสันจะยืงโกนกัดตะยูตรังจะกึดกูปีเรื่องกุนกำยอกดีมสระทูสระปนปริยัติจิตงวนยืงขมักอันแค่จุ่มดักบันมอกรกแปดรีบจอมอ้อยสะอาดมาหกจำในปังสกุลอุติกตอลตาเย่เงียดมัดปรกใส่แต่ใจขาดอ้อยกวาดปังหกจำในนุ่มแต่ทวบตอลตายอย่างจำนานหกหายกาณาอ้อยโกปังสู้สไตสกสารตอลโกนจังเรื่องนี้ประสันจีอ้อยโลกนาแต่มีนประจาปังปมไปบอกปิดอ
កុំនៅសំងំតើក្នុងផ្ទះឬតើលេខផ្ទះផ្ដាស់ព្រោះថាបន្ទានមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលលាពាសពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅប៉ុន្តាខំរីករាយតោះទៅប៉ុនរាប់បាតជាមួយគេកុំនៅទំនេរអត់បាតាម៉ែអើរស់មើលនៅប្រងព្រោះកូនដល់សនជីវិតនៅបាត់សង្ខជាកើតនៅទីណាជាមនុស្សឯងទីផ្ដាឬជាប្រែតបើកើតជាមនុស្សឬទីផ្ដាប្រសើរថ្លៃថ្លាស្គាល់ហេតុខ្លាចណាស់តែប្លន់ត្រង់ជាប្រែតបាក់ពោះឯងក្រហេតុអត់អើស៊ីតែទុំជាមនឹងលាមុខក្រំគួអង្នេចាវេទនេខ្លាំងណាស់ក្នុងសង្ខារមិនដឹងឯងថ្ងៃណានឹងស្រាងស្រាងនេងហើយព្រោះកម្មចិញ្ចឹមកូនពុំសុខក្នុងសន្តានអង្លោកឯងក្រុមបានខំរៀងរេឯលោភៈតបត់ខែភ្ជុំបានប្រែទូនស្រែកយំហើយព្រួងនឹកកូនយំភពបាលដោះលែងឲ្យរួញខ្លួនទៅរកឯងតាតូនខូនប្រពន្ធអង្គនិចាអើយរ៉ាអាសោពេញទៅរកគ្រប់វត្តខំកយគុណមិនខានប្រពន្ធកូនខ្លួនឡើយឃើញតែញាតិខេនេះដល់ទីខំលោកលីមកអាហាបាយទឹកនំចំណៃទុកជូនដូនតាបរិភោគអីកាលណាគេបាត់ឆែតគ្រប់គ្នាឈប់ស្លែកត្រឹមនេះមិននិយាយ
ីពីពួងប្រែតែកំព្រីយំសោបោកខ្លួនក្បែរវីរងទុកឯងវេទនីជាអានឯងយកដៃគួងទ្រូងទូញយំថាអោអង្គនេះចាយខ្លួនខ្ញុំពេកកាលនៅជាមនុស្សខំទូលរែកយប់ថ្ងៃឯងអត់ដេកព្រួងតែកូនឯងលើផ្លត់ខ្លួនទៅជាប្រែតនេះអត់នេះអោខ្លួនខ្ញុំអើយសែនវេទនាកំព្រីខ្លោចផ្សាឈឺចុកចិត្តហេតុនេះគួរគិតសង្វាយអសូរប្រាច់ពេកតិចងាប់កាក់ស្រីឃ្លានស្ទើរនឹងស្លាប់រៀបរាប់សាសັບស្រែកទូលថាអោកូនសំឡាញ់មាសឪពុករូបឪសោកទុកព្រោះកូនបាក់ហើយឡើងបាក់កូននៅទីណាមិនឃើញញាតិត្រាមកនឹងគេអ្នកទាំងទេថាឪពុកសោកទុកអំសុខព្រោះរូបកូនបំបាត់ជីវិតសត្វអោស្លាប់កូនអោស្លាប់សូនអោយតែរូបកូនបានសុខសាន្តហើយឡើងដល់កម្មតាមមកដល់ដល់អោយឪពុកបំផែនស្ដាសោយទុកគុំសុខក្នុងសន្តានគ្មានថ្ងៃស្រាក់ស្រាតម្ដងណាកូនអើយសូមកើតជាមនុស្សស្គាល់ខុសត្រូវកូនពៅគួរគិតដល់បិតាស្រីឃ្លានខ្លាំងណាស់ព្រោះអត់អាមិនដឹងថ្ងៃណានឹងបានហូបឡើយហើយឡើយចិត្តតគំរុកថ្ងៃយំភពបាលមកហៅឪពុកហើយបងកូនសំឡាញ់មាសឪពុកអើយកូនអើយតើកូននៅទីណាបើមិននឹងអត់ទៅអត់សូមជួបបាណោមួយម៉ាត់រស់អើយជួស្លាប់ទៅចុះប្រុសជីវ៉ាអត់ថាទេកូនអើយឥឡូវតារោគគ្រប់តែវត្តមិនឃើញមកសោះកូនពិសីហើយអស់សង្ឃឹមនឹងបានចំណៃបើកូនប្រុសស្រីឪពុកលាហើយប្រាជ្ញូនទូនទាំងអស់សង្ឃឹមតាំងពីព្រលឹមទួលព្រលប់ហើយទ្រង់ប្រែខែថប់អត់ឡាហើយម្លេះសម្លាញ់អើយខានឃើញមករឿងនេះឈប់ស្លេះបន្តិចចុះអស់លោកស្រីប្រុសពិចារណាឃើញទេរឿងនឹងព្រោះណាព្រោះតែបុត្រានិងបុត្រីនាំឲ្យឪពុកកើតជាប្រែតដើមហេតុព្រោះតែនំចំណីរកស៊ីចិញ្ចឹមកូនប្រុសស្រីដល់ពេលខ្សឹងខ្សាយរងទុក្ខធ្ងន់បើសិនជាយើងកូនកត្តញ្ញូត្រូវតែគិតគូរពីរឿងគុណកុំយកឌីមស្រាធ្វើស្រែប៉ុនប្រយ័ត្នជាធ្ងន់ជាងខ្មោចអើខែខ្ជុំដាក់បិណ្ឌមករកបានរៀបចំឲ្យស្អាតមហូបចំណីបាំងសុគលឧទ្ទិសដល់តាយាយញាតិមិត្តប្រុសស្រីដែលចែកឋានឲ្យគាត់បានហូបចំណីនំដែលធ្វើផ្ដល់តែយ៉ាងចំណានហូបហើយកាលណាឲ្យពរបានសួស្តីសុខសាន្តដល់កូនចៅរឿងនេះបសិនជាអស់លោកណាតែមានប្រាជ្ញាបានបំពេញបបិទ្ធ
គេលលាពីពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅប៉ុន្តាខំរីករាយតោះទៅប៉ុនរាប់បាតជាមួយគេកុំនៅទំនេរអត់បាតតាម៉ែអើរស់មើលនៅប្រងព្រោះកូនដល់សនជីវិតនៅបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សឯងឬជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លៃព្រួងស្គាល់ហេតុខ្លាចណាស់តែប្លន់ត្រង់ជាប្រែតបាក់ពួងឯងក្រហេតអត់អើស៊ីតែកទុងជាមនឹងលាមុខរូបកាយអក្រក់គួរអនិច្ចាវេទនាខ្លាំងណាស់ក្នុងសង្ខារមិនដឹងថ្ងៃណានឹងស្រាងស្រាតនេះងាយព្រោះកម្មចិញ្ចឹមខ្លួនឯងអើសល់នំខ្លួនហើយឲ្យរំខានសោយទុកពុំសុខក្នុងសន្តានអង្គលោកឯងក្រុមបានខំរៀងរេឯលោភៈតបត់ខែភ្ជុំបង់ប្រែទូញស្រែកយំហើយព្រួងនឹកកូនយំភពបាលដោះលែងឲ្យរួញខ្លួនទៅរកឯងតាតតខូនប្រពន្ធអង្គនិចាអើយរាអាសោពេញប្រែតហូទឹកភ្នែករងទុកធ្ងន់ទៅរកគ្រប់វត្តខំកយគុណមិនខានប្រពន្ធកូនខ្លួនហើយឃើញតែញាតិខេញាតិតេយអញបានខំលោកលីមកអាហាបាយទឹកនំចំណៃទុកជូនដូនតាបរភោគអើយកាលណាគេបានឆែតគ្រប់គ្នាឈប់ស្លែកត្រឹមនេះមិននិយាយស្ដីពីពួងប្រែតែកំព្រីយំសោបោកខ្លួនក្បែរវិហី
รองตกเอเวทนี้จีอางเองยกไตกุ้งตรุงตูนยงทาเอาอังในใจคลุนขยมเป็นการเอาជាមនុស្សខំទូលរែងយប់ថ្ងៃអត់ដេកព្រួងតែកូនអីលើផ្លត់ខ្លួនទៅជាប្រែតនេះបានស៊ីឆែតអត់នឹកនេះអោខ្លួនខ្ញុំមកយីសែនវេទនាកំព្រីខ្លោចសាឈឺចុកចាប់ហេតុនេះគួរគិតសង្វាយអសូរប្រាច់ពេកតិចងាប់កាក់ស្រីឃ្លានខ្លាំងណាស់ស្ទើរនឹងស្លាប់រៀបរាប់សាសាប់ស្រែកទូលថាអោកូនសំឡាញ់មាសឪពុករូបឪសោកទុកព្រោះកូនបាក់ហើយឡើងបាក់កូននៅទីណាមិនឃើញញាតិត្រាមកនឹងគេអ្នកដឹងទេថាឪពុកចូលទុកពុំសុខពោះរូបកូនបំផាត់ជីវិតសត្វអោស្លាប់កូនអោស្លាប់សូនអោតែរូបកូនបានសុខសាន្តហើយឡើងដល់កម្មតាមមកដល់ដល់អោឪពុកបំផាត់សាសោយទុកពុំសុខក្នុងសន្តានគ្មានថ្ងៃស្រាក់ស្រាតម្ដងណាកូនអើយសូមកើតជាមនុស្សស្គាល់ខុសត្រូវកូនពៅគូគិតដល់បៃតាស្រេកឃ្លានខ្លាំងណាស់ព្រោះអត់អាមិនដឹងថ្ងៃណានឹងបានហូបឡើយហើយឡើយចិត្តតគំរុកថ្ងៃយំភពាលមកហៅឪពុកហើយបងកូនសំឡាញ់មាសឪពុកអើយកូនអើយតើកូននៅទីណាបើមិននឹងអត់ទៅអត់សូមជួបបាណោមួយម៉ាត់រស់អាជួស្លាប់ទៅចុះប្រុសជីវៈអត់ពុកអត់ថាទេកូនអើឥឡូវតារោគគ្រប់តែវត្តមិនឃើញមកសោះកូនពិសីអត់អស់សង្ឃឹមនឹងបានចំណៃបើកូនប្រុសស្រីឪពុកលាហើយប្រាជ្ញូនទូនទាំងអស់សង្ឃឹមតាំងពីព្រលឹមទួលព្រលប់ហើយទ្រង់ប្រែខែថប់អត់បានហើយម្លេះសម្លាញ់អើយខានឃើញមុខរឿងនេះឈប់ស្លេះបន្តិចចុះអស់លោកស្រីប្រុសពិចារណាឃើញទេរឿងនឹងព្រោះណាព្រោះតែបុត្រានិងបុត្រីនាំឲ្យឪពុកកើតជាប្រែតដើមហេតុព្រោះតែនំចំណីរកស៊ីចិញ្ចឹមកូនប្រុសស្រីដល់ពេលខ្សឹងខ្សាយរងទុក្ខធ្ងន់បើសិនជាយើងកូនកតញ្ញូត្រូវតែគិតគូរពីរឿងគុណកុំយកឌីមស្រាធ្វើស្រែប៉ុនប្រយ័ត្នជាធ្ងន់ជាងខ្មោចអើខែខ្ជុំដាក់បិណ្ឌមករកបានរៀបចំឲ្យស្អាតមហូបចំណីបាំងសុគលឧទ្ទិសដល់តាយាយញាតិមិត្តប្រុសស្រីដែលចែកខាងឲ្យគាត់បានហូបចំណីនំដែលធ្វើផ្ដល់តែយ៉ាងចំណានហូបហើយកាលណាឲ្យពរបានសួស្តីសុខសាន្តដល់កូនចៅរឿងនេះបើសិនជាអស់លោក